សូមលំអរកាយគោរពនឹងជម្រាបសួរទូរទស្សនិកជនជាទីមេត្រីនៅវេលាព្រឹកថ្ងៃអង្គារទី14ខែមេសាឆ្នាំ2020នេះខ្ញុំបាទវ៉ាន់សារាយរួមជាមួយនឹងក្រុមការងារផ្សាយផ្ទាល់របស់ទូរទស្សន៍ Fresh News ទូរទស្សន៍ព័ត៌មាននៅក្នុងប្រទេសកម្ពុជាកំពុងធ្វើការផ្សាយផ្ទាល់ចេញពីវិមានសន្តិភាពនៃរាជធានីភ្នំពេញរបស់យើងនេះទូរទស្សនិកជនដោយទូរទស្សនិកជនបានជ្រាបហើយតាមរយៈការជូនដំណឹងរបស់ក្រសួងការបរទេសកម្ពុជានិងបណ្ដាញផ្សព្វផ្សាយនៅក្នុងប្រទេសកម្ពុជាបានជូនដំណឹងជាបន្តបន្ទាប់ថានៅព្រឹកថ្ងៃនេះគឺសម្ដេចតេជោ ហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជារួមជាមួយនឹងមេដឹកនាំកម្ពុជារបស់អាស៊ាន9ផ្សេងទៀតនឹងបើកកិច្ចប្រជុំកម្ពុជាពិសេសមួយស្ដីអំពីបញ្ហាជំងឺ COVID-19 ដែលកំពុងតែរាតត្បាតនៅលើពិភពលោកក៏ដូចជានៅក្នុងបណ្ដាប្រទេសសមាជិកអាស៊ានទាំង10នេះផងដែរទូរទស្សនិកជនក្រៅពីកិច្ចប្រជុំថ្ងៃនេះក្រៅពីការកិច្ចប្រជុំនៅក្នុងចំណោមមេដឹកនាំកម្ពុជាអាស៊ានទាំង10នឹងទៅឃើញថាមេដឹកនាំអាស៊ានទាំង10ក៏នឹងបើកកិច្ចប្រជុំកម្ពុជាពិសេសមួយទៀតជាមួយនឹងមេដឹកនាំនៅក្នុងតំបន់អាស៊ីយើង3ផ្សេងទៀតដែលរួមមានប្រទេសចិនប្រទេសកូរ៉េខាងត្បូងនិងជប៉ុនដែលយើងហៅថាអាស៊ានបូក3នោះទូរទស្សនិកជនហើយកិច្ចប្រជុំរវាងមេដឹកនាំកម្ពុជាអាស៊ានជាមួយនឹងប្រទេសបូក3នេះក៏នឹងពិភាក្សាគ្នាបដោតជាពិសេសទៅលើបញ្ហាជំងឺ COVID-19 នេះផងដែរទូរទស្សនិកជនហើយយើងឃើញថាដោយសារតែបញ្ហាជំងឺ COVID នេះអញ្ចឹងយើងមិនអាចធ្វើឲ្យកិច្ចប្រជុំហ្នឹងត្រូវបណ្ដាមេដឹកនាំអាចអញ្ជើញទៅប្រទេសវៀតណាមដែលជាម្ចាស់ផ្ទះនៃការរៀបចំកិច្ចប្រជុំនៅឆ្នាំនេះបានទេអញ្ចឹងគឺថាមេដឹកនាំអាស៊ានទាំង10និងប្រទេសបូក3ហ្នឹងគឺធ្វើឡើងតាមរយៈ video conference គឺ video ពីចម្ងាយហើយយើងឃើញថានៅឯវិមានសន្តិភាពនៅវេលានេះឃើញថាមានការរៀបចំរួចរាល់ហើយខាងក្រមការងារបច្ចេកទេសបានត្រួតពិនិត្យអីរួចរាល់ហើយយើងឃើញថាបណ្ដាមេដឹកនាំអាស៊ានទាំង10ហ្នឹងមានសម្ដេចតេជោ ហ៊ុនសែនក៏ដូចជាមេដឹកនាំផ្សេងទៀតក៏បានអញ្ជើញចូលមកដល់ក្នុងបន្ទប់ដែលគេបានរៀបចំនៅតាមបណ្ដាប្រទេសនីមួយនៅមុខកាមេរ៉ានៅមុខវីដេអូដែលនឹងត្រូវជជែកពិភាក្សាគ្នាទៅលើបញ្ហាក៏ដូចជាប្រធានបទដែលបានដាក់ចេញនេះទូរទស្សនិកជនហើយខ្ញុំសូមគូសបញ្ជាក់ជូនទូរទស្សនិកជនឲ្យបានជ្រាបផងដែរថាយោងតាមក្រសួងការបរទេសគឺបានឲ្យដឹងថាកិច្ចប្រជុំដែលធ្វើឡើងនៅថ្ងៃនេះចាត់ទុកជាព្រឹត្តិការណ៍ដ៏ពិសេសមួយបន្ថែមទៀតទូរទស្សនិកជនក្នុងការរួមសហការនិងពង្រីកកិច្ចសហប្រតិបត្តិការគ្នារវាងបណ្ដាប្រទេសដែលជាសមាជិកអាស៊ាននិងបណ្ដាប្រទេសដែលជាមហាអំណាចឬក៏មហាអំណាចសេដ្ឋកិច្ចនៅក្នុងតំបន់របស់យើងមានជប៉ុនកូរ៉េខាងត្បូងនិងចិនដើម្បីរិះរកនៅយន្តការទាំងឡាយដើម្បីដោះស្រាយបញ្ហាប្រឈមចំពោះជំងឺ COVID-19 រួមមានបញ្ហាសេដ្ឋកិច្ចផងដែរនៅក្នុងតំបន់ដែលកំពុងតែយាយីខ្លាំងដោយសារជំងឺ COVID-19 នេះទូរទស្សនិកជនខ្ញុំសូមជម្រាបជូនទូរទស្សនិកជនឲ្យបានជ្រាបផងដែរថាថ្នាក់ដឹកនាំជាន់ខ្ពស់នៃរាជរដ្ឋាភិបាលកម្ពុជារបស់យើងដែលអញ្ជើញអមសម្ដេចតេជោ ហ៊ុនសែនចូលរួមនៅក្នុងកិច្ចប្រជុំនៅព្រឹកនេះរួមមានឯកឧត្តមឧបនាយករដ្ឋមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិឯកឧត្តមអគ្គបណ្ឌិតសភាចារអ៊ុនប៉ុនមនីរតឧបនាយករដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឯកឧត្តមប៉ានសូរិស័ករដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មហើយឯកឧត្តមបណ្ឌិតសភាចារហងជុនរិនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡានិងឯកឧត្តមម៉ៅមុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលរបស់យើងផងដែរទូរទស្សនិកជនជាបន្តនេះទូរទស្សនិកជនយើងឃើញថាកិច្ចប្រជុំនេះត្រូវបានរៀបចំបច្ចេកទេសហើយអញ្ចឹងទេខ្ញុំក៏សូមគោរពអញ្ជើញទូរទស្សនិកជនទស្សនាតាមរយៈការផ្សាយផ្ទាល់ក៏ដូចជាទស្សនវិជ្ជាផ្សេងដែលក្រមការងារបច្ចេកទេសបានបញ្ជូនចេញពីតាមបណ្ដាប្រទេសនីមួយៗនេះជូនដូចតទៅ With just over 15,000 confirmed cases out of a population of 650 million, which is lower than the global average. This success has given us confidence. Lest we fall into complacency, it is all the more necessary to stand united and act with greater resolve in a cohesive and responsive spirit.
I look forward to concrete measures put forward today to overcome the challenges posed by COVID-19, restore stability to our people's lives, and promote sustainable growth. Ladies and gentlemen, to commence our meeting, I would like to invite Deputy Prime Minister and Minister of Foreign Affairs Phạm Bình Minh, Chair of the ASEAN Coordinating Council ACC, to deliver a report on ASEAN's responses to COVID-19 and recommendations for future cooperation. Once again, thank you very much for joining us. Your Majesty and Excellencies ASEAN leaders, on behalf of ASEAN Coordinating Council, I have the honor to report to Your Excellencies the key outcomes of the ASEAN Coordinating Council's report on ASEAN's collective response to the COVID-19 pandemic and proposed recommendations to further strengthen ASEAN's cooperation to this aim. As of 13 April 2020, all ASEAN member states have reported nearly 20,000 confirmed cases of COVID-19 and 844 deaths. As a consequence of COVID-19, the projected economic growth for ASEAN has been reduced from 4.7% to 1% for 2020. Apart from trade, the most affected industries are travel and tourism, which contribute 12.6% to ASEAN's economy, followed by retail and other services sectors. So far, 235 ASEAN meetings or activities have been postponed, cancelled, or modified. On ASEAN's collective response to the COVID-19, since its outbreak in the region, ASEAN has taken fast, proactive steps to respond to the COVID-19. On 14 February 2020, upon consultations with ASEAN leaders, an ASEAN chair statement was issued to reflect ASEAN's high political commitment to strengthen collective response to this pandemic. The active role of the ASEAN's Coordinating Council has been promoted in coordinating ASEAN's coherent, holistic, multi-sectoral, multi-stakeholder approach in addressing the challenges posed by COVID-19. An interagency working group under the ASEAN Coordinating Council has also been set up, with the first virtual meeting of the working group being held on 31st March 2020 to coordinate and make recommendations on ASEAN collective response to public health emergencies. The ASEAN health sector has taken early steps to swiftly activate regional public health emergency response mechanism within ASEAN and the ASEAN +3. Other ASEAN sectoral bodies have also come quickly on board. The ASEAN defense, economic, tourism, agriculture and forestry, finance and central bank sectors have come up with active cooperative measures to address the multifaceted challenges posed by COVID-19. Intensifying cooperation with external partners and joining global fight against COVID-19 have also been high on ASEAN agenda. ASEAN foreign ministers and senior officials held video conferences with China, the European Union, the United States. ASEAN health ministers and senior officials held video conferences with their +3 health counterparts. Joint statement and practical cooperative measures have been adopted to enhance regional and international cooperation in response to the COVID-19. This afternoon, a special ASEAN +3 summit on COVID-19 will be held via video conference with the participation of the Director General of the World Health Organization. On national responsive measures, at the national level, each member state is implementing necessary measures to prevent, direct, and treat the outbreak of COVID-19 through a coordinated whole-of-nation approach. ASEAN member states have each established multi-stakeholder task forces
to formulate policies and set up guidelines in responding to COVID-19. The most common measures being put in place include restrictions of movement of people, enhancing public health services, and enforcing quarantine measures. Through varying in approach, all steps taken have the same objective: to hold the spread of the disease while cushioning the economic impacts. In the face of the complicating development of the COVID-19, the ACC wishes to propose the following key recommendations for the considerations of ASEAN leaders. First, on containment and control of the pandemic, ASEAN shall continue to enhance exchange of information and sharing of best practices in the prevention, containment, and control of the pandemic, ensuring that any policy adjustment affecting people's life and business should be shared in a timely and transparent manner. ASEAN should also consider setting up a COVID-19 ASEAN Response Fund, which can be allocated from 10% of the existing ASEAN Development Fund, ASEAN Cooperation Funds, with dialogue partners and other voluntary contributions. To better meet public health emergencies needs, ASEAN should boost production and intra-ASEAN trade on medical products, consider establishing an ASEAN regional reserve of medical supplies, and formulating an ASEAN standard operating procedures for public health emergencies. To strengthen ASEAN's preparedness for future pandemic, it is recommended that ASEAN empower existing regional mechanisms for public health and emergencies response, enhance the role of the ASEAN Secretary General of ASEAN as the ASEAN Coordinator for Public Health Emergencies, facilitate the network of experts on public health emergencies, explore e-health and big data to enable seamless transfer of information, establish a broader platform for regular sectoral consultations about potential pandemic hazards, and include into the next ASEAN Community Blueprints action lines on handling public health emergencies. Second, on the provisions of appropriate support to ASEAN peoples affected by COVID-19, ASEAN shall continue to provide appropriate assistance to support to the nationals of ASEAN member states abroad affected by the pandemic, effectively operationalize the ASEAN guidelines on the provisions of emergency assistance. គ្រោះហន្តរាយដោយគណៈកម្មការបេសកកម្មអាស៊ាននៅក្នុងប្រទេសទី3ដើម្បីហើយនឹងពិចារណាបង្កើតឲ្យមានពិធីការមួយស្ដីពីចលនារបស់ប្រជាជននៅក្នុងតំបន់ដល់នៅការការពារសង្គមដោយរៀបចំឲ្យមានការនឹងការអនុវត្តនៅអភិក្រមមួយដែលមានការផ្ដល់ព័ត៌មានអំពីហានិភ័យហើយនឹងឆ្លើយតបផ្នែកសង្គមដើម្បីធ្វើឲ្យមានភាពរឹងមាំឆ្លើយតបទៅនឹងហានិភ័យទី3ដើម្បីដោះស្រាយផលប៉ះពាល់សង្គមសេដ្ឋកិច្ច COVID-19 អាស៊ានគួរកាត់បន្ថយឲ្យបានជិតស្និទ្ធបំផុតនៃផលប៉ះពាល់ផ្នែកសេដ្ឋកិច្ចនៃ COVID-19 ដោយលើកកម្ពស់ជំនឿទុកចិត្តនិងស្ថិរភាពនៃសេដ្ឋកិច្ចតំបន់រួមមានរក្សាទីផ្សារអាស៊ានបើកចំហសម្រាប់ពាណិជ្ជកម្មវិនិយោគមានការខ្សែសង្វាក់ផ្គត់ផ្គង់នៅរក្សាដដែលហើយសម្រួលបណ្ដាញ logistic ហើយនឹងរក្សាលំហូរនៃពាណិជ្ជកម្មសេវាវិនិយោគនៅក្នុងរយៈពេលវែងអាស៊ានគួរពិចារណាពីការបង្កើតនៃផែនការស្ដារឡើងវិញបន្ទាប់ពីជំងឺឆ្លងផ្ដោតទៅលើកាត់បន្ថយអនុភាពសេដ្ឋកិច្ចហើយស្ដារជំនឿទុកចិត្តរបស់អ្នកប្រើប្រាស់វិនិយោគហើយនិងសហគមន៍ធុរកិច្ចទាំងនេះគឺជាការវិយតម្លៃរួមសំខាន់ហើយនឹងអនុសាសន៍របស់ ACC សម្រាប់ការឆ្លើយតបរបស់អាស៊ានចំពោះជំងឺឆ្លង19នេះ COVID-19 នេះ ACC សូមថ្លែងអំណរគុណជ្រាលជ្រៅបំផុតចំពោះការណែនាំបន្ថែមនិងការផ្ដល់យោបល់ពីថ្នាក់ដឹកនាំអាស៊ានសូមអរគុណអាដាម Thank
Well, thank you, Eddie, for your approach. I applaud the active role ACC plays in coordinating and promoting ASEAN's efforts in response to COVID-19. I also commend the Council's practical recommendations to control, contain, and respond to the adverse impacts of the pandemic. I'd now like to open the floor for interventions from ASEAN leaders on the report, the recommendations of ACC. You're also welcome to share your views on future ASEAN cooperation with respect to the pandemic. First, we kindly invite His Majesty the Sultan from Brunei Darussalam. Thank you, Mr. Chairman. សូមអរគុណលោកប្រធាន I commend ខ្ញុំសូមសរសើរវៀតណាមសម្រាប់ភ្ជាប់យើងទាំងអស់គ្នាជាមួយគ្នា teleconference. ចំពោះ teleconference នេះ I would also like to ក៏សូម extend a ជូន warm welcome ការស្វាគមន៍យ៉ាងកក់ក្ដៅ to Prime Minister ចំពោះនាយករដ្ឋមន្ត្រី Wahidin មីហេឌីនចាស៊ីន to this meeting. ចំពោះការប្រជុំនេះ My appreciation គឺមានតម្លៃ to ខ្ព the ស់ Chairman of ចំ the ពោះ ASEAN ប្រធាន Coordinating អាស៊ាន Council នៃ ACC for his briefing ចំពោះការជូនពំនីអំពីការងារដែលបានធ្វើដើម្បីឆ្លើយតបចំពោះ COVID-19 Mr. Chairman, លោកប្រធាន we are all facing យើងកំពុង unprecedented ជួប times ពេលវេលាដែលមិនធ្លាប់មានសោះ by COVID-19 ដោយ COVID-19 នេះ that demands ហើយដែល ASEAN ទាមទារ solidarity អាស៊ាន more than ever. ទៅគិតខំធ្វើការប្រែងនឹងគ្នា However, យ៉ាងណាក៏ despite ដោយ the huge challenges ទោះបីជាការប្រជុំធំក៏ដោយ domestically, យើងមាននៅ we ក្នុង are ស្រុក also seeing យើងក៏ឃើញ many countries ប្រទេសជាច្រើន coming together បានចូលរួមគ្នា dealing with this serious ដើម្បីយុទ្ធ situation. នៃសភាពការដ៏ធ្ងន់ធ្ងរនេះ I would like to take this ខ្ញុំសូម opportunity ជាឱកាសនេះ to thank សូម Singapore អរគុណ and សិង្ហ Malaysia បុរីនិងម៉ាឡេស៊ី and all those countries និង for ប្រទេស their ទាំង assistance អង្គចំពោះជំនួយដែលបានផ្ដល់ដល់យើងខ្ញុំ these នៅ difficult ក្នុង times. ពេលដ៏លំបាកនេះ It is important. នេះមានសារៈសំខាន់ណាស់ We should also យើង complement each គប្បី other's បពេញ efforts, បន្ថែមមកគ្នាទៅវិញទៅមក including in areas រួមទាំងលើវិស័យ such as testing ដូចជាថាធ្វើ for test the virus អំ and ពី virus sourcing of medical និង supplies. ការផ្គត់ផ្គង់សម្ភារៈ We ពេទ្យ should also continue យើងក៏បី to បន្ត share ចែករំលែកព័ត៌មាន experiences បទពិសោធន៍ and measures និង taken វិធា in នការ managing this global health challenge. ចំពោះការប្រឈមជាសកលលោកនេះហើយពង្រឹងការសម្របសម្រួលរបស់យើង Control the spread ដើម្បី of the pandemic. ទប់ការផ្សាយភាយនៃជំងឺឆ្លងនេះ Equally important សំខាន់ដូចគ្នានេះដែរ is public information. គឺព័ត៌មានសាធារណៈ To avoid panic ដើម្បីជៀសវាងការភ័យខ្លាច counter the spread of fake ដើម្បីទប់ការផ្សាយភាយ on the socio-economic front. លើបញ្ហារណសេរីសង្គមនិងសេដ្ឋកិច្ច Implemented measures, គឺវិធានការដែលអនុវត្តដែលជួយធុរជន especially ជាពិសេស micro, small and medium enterprises MSME who are mostly affected. ដែលប៉ះពាល់យ៉ាងខ្លាំងនោះ We are also preparing យើង our បាន people to ត្រៀម be more ប្រជាជនរបស់ resilient យើងដើម្បីឲ្យមានភាព and ready to រឹងមាំ face the changing ហើយប្រឈមមុខ economic landscape នៅលើបញ្ហាសេដ្ឋកិច្ច COVID-19. ចំពោះ Be ដែល able ផល to ប៉ះពាល់ achieve ពី COVID-19 នេះ a swift recovery ការងើបឡើងវិញយ៉ាងឆាប់រហ័ស during this difficult time. នៅក្នុងពេលដ៏លំបាកនេះ It is imperative to ដូច្នេះ work together. ចាំបាច់ណាស់ដែលយើងធ្វើការជាមួយគ្នាដើម្បីធានា Production of goods is unhindered. គឺថាអាចនៅសម្រាប់នៅក្នុងការផ្គត់ផ្គង់ខ្សែសម្បត្តិនៃការផ្គត់ផ្គង់និងការផ្សារភ្ជាប់គ្នា This will maintain the និង flow of ថែរក្សា essential goods and លំ services, ហូរនៃសេវាកម្មនិង as ទំនិញ well as keep prices ក៏ដូចជាធ្វើ stable ឲ្យតម្លៃមាន and ស្ថិរ economic ភាព activities និងសកម្មភាព alive. សេដ្ឋកិច្ចនៅរស់រវើក Looking ahead, ទៅមើលទៅមុខទៀតនោះ we can learn យើង from អាច this crisis រៀនពីវិបត្តិនេះ and enhance our លើក preparedness កម្ពស់ភាពត្រៀមរបស់យើងនិងសហប្រការរបស់យើងសម្រាប់ទៅអនាគត ASEAN must អា also ស៊ាន enhance ត្រូវលើកកម្ពស់ cooperation សហប្រការ across all its community នៅ pillars សសរស្តម្ភទាំងអស់រឿងពាណិជ្ជកម្មនិងវិនិយោគ in order to strengthen ដើម្បីពង្រឹង the region's resilience. ភាពរឹងមាំរបស់តំបន់ Accelerating intra-ASEAN trade ពាណិជ្ជកម្មផ្ទៃក្នុងរបស់អាស៊ាន and important មានសារៈ to សំខាន់ enhance our efforts ដើម្បីលើកកម្ពស់ការខិតខំប្រឹងប្រែងរបស់យើងដើម្បីត្រៀមតំបន់ post-COVID-19 ចំពោះ recovery. COVID-19 With greater effective ជាមួយ effort, ការខិតខំប្រឹងប្រែងដ៏មានប្រសិទ្ធភាពនិងជំនឿជឿជាក់ ASEAN will emerge អាស៊ាននឹងងើបឡើង
បាទទូទេសនិកជនមិញនេះគឺថាទូទេសជនបានតាមដានទេសនានៅការបើកកិច្ចប្រជុំពិសេសរវាងមេដឹកនាំកម្ពុជាអាស៊ានទាំង10រួចហើយដោយសារតែតាមរបៀបវរៈគឺថាចូលដល់កិច្ចប្រជុំចង្អៀតអញ្ចឹងទេគឺថាមានការស្នើពីខាងអគ្គលេខាធិការអាស៊ានក៏ដូចជាអ្នករៀបចំកម្មវិធីនេះគឺថាសូមផ្អាកនៅការផ្សាយផ្ទាល់នេះសិនហើយបើសិនជាមានអីវិវត្តបន្ថែមទៀតគឺថាយើងខ្ញុំនឹងមានការផ្សាយជូនទូរទស្សនិកជនឲ្យបានជ្រាបជាបន្តទៀតខ្ញុំសូមគូសរំលឹកជូនទូរទស្សនិកជនឲ្យបានជ្រាបថានៅព្រឹកថ្ងៃនេះមេដឹកនាំកម្ពុជាអាស៊ានទាំង10បានបើកកិច្ចប្រជុំកម្ពុជាពិសេសជាមួយគ្នាតាមរយៈ video conference ឬយើងហៅថា video ពីចម្ងាយហ្នឹងដើម្បីពិភាក្សាលើប្រធានបទពិសេសមួយដែលបង្កឡើងដោយជំងឺ Covid-19 ពាក់ព័ន្ធនឹងបញ្ហាសេដ្ឋកិច្ចក៏ដូចជាវិធានការនានាដើម្បីប្រយុទ្ធប្រឆាំងជាមួយនឹងបញ្ហាដែលបង្កឡើងដោយ Covid-19 នេះជាពិសេសគឺថាជួយទ្រទ្រង់និងជួយរក្សាទៅដល់ស្ថិរភាពនៃសេដ្ឋកិច្ចនៃបណ្ដាប្រទេសនៅក្នុងអាស៊ានទាំង10ហ្នឹងក្រៅពីនេះទូរទស្សនិកជននៅថ្ងៃនេះគឺថាមេដឹកនាំកម្ពុជាអាស៊ានទាំង10ក៏នឹងបើកកិច្ចប្រជុំកម្ពុជាជាមួយប្រទេសសមាជិក3ផ្សេងទៀតដែលជាដៃគូសហប្រតិបត្តិការរបស់អាស៊ានរួមមានចិនកូរ៉េខាងត្បូងនិងជប៉ុនដើម្បីពិភាក្សាទៅលើបញ្ហាជំងឺ Covid នេះដដែលមុននឹងបញ្ចប់ខ្ញុំសូមធ្វើបច្ចុប្បន្នភាពពាក់ព័ន្ធនឹងជំងឺ Covid នៅក្នុងបណ្ដាប្រទេសសមាជិកអាស៊ានទាំង10ជូនទូរទស្សនិកជនឲ្យបានជ្រាបបន្តិចយើងឃើញថានៅក្នុងនោះប្រទេសទាំង10សម្រាប់កម្ពុជារបស់យើងមកដល់បច្ចុប្បន្នភាពនៅព្រឹកថ្ងៃនេះយើងឃើញថាក្នុងចំណោមនោះគឺថាប្រជាពលរដ្ឋរបស់អ្នកដែលឆ្លងជំងឺ Covid នៅក្នុងប្រទេសកម្ពុជារបស់យើងមានរហូតដល់122នាក់ប៉ុន្តែជាដំណឹងល្អរយៈពេល2ថ្ងៃហើយយើងមិនមានរកឃើញករណីឆ្លងថ្មីទេហើយអ្នកដែលព្យាបាលជានឹងមានរហូតទៅដល់91អ្នកហើយទូរទស្សនិកជនដែលទើបអាប់ដេតថ្មីអំបញ្ញមិញនេះអញ្ចឹងនេះគឺជាដំណឹងល្អមួយដោយឡែកសម្រាប់ប្រទេសសមាជិកអាស៊ាន9ផ្សេងទៀតយើងឃើញថាឥណ្ឌូនេស៊ីយោងតាមទិន្នន័យដែលយើងទទួលបានអ្នកឆ្លងមានចំនួនរហូតទៅដល់4557នាក់ហើយអ្នកដែលបានព្យាបាលជាមាន399អ្នកដែលស្លាប់399នាក់ហើយព្យាបាលជានឹង380នាក់នេះសម្រាប់ឥណ្ឌូនេស៊ីហើយនៅហ្វីលីពីនវិញទូរទស្សនិកជនអ្នកដែលឆ្លងមានរហូតដល់4932នាក់ហើយអ្នកស្លាប់នឹងមាន315នាក់ហើយអ្នកដែលព្យាបាលជាមាន242នាក់នៅម៉ាឡេស៊ីមានអ្នកឆ្លងនឹងរហូតដល់4817នាក់ស្លាប់ចំនួន77នាក់ហើយអ្នកដែលព្យាបាលឲ្យជាវិញហ្នឹងគឺមាន2276នាក់ដោយឡែកនៅឯប្រទេសថៃឯនោះវិញអ្នកឆ្លងមានចំនួន2579នាក់ស្លាប់40នាក់ហើយព្យាបាលជាមានចំនួន1288នាក់នៅឯប្រទេសសិង្ហបុរីអ្នកឆ្លងមានចំនួន2918នាក់ស្លាប់9ហើយអ្នកដែលព្យាបាលជាមានចំនួន586នាក់នៅឯប្រទេសមីយ៉ាន់ម៉ាអ្នកឆ្លងមាន62នាក់ស្លាប់4នាក់ហើយព្យាបាលឲ្យជា2នាក់នៅប្រទេសប្រុយណេអ្នកឆ្លងមាន136នាក់ស្លាប់1នាក់ព្យាបាលជា107នាក់ទូរទស្សនិកជនហើយនៅឯប្រទេសឡាវគឺមានអ្នកឆ្លង19នាក់តែមិនទាន់មានរបាយការណ៍ពាក់ព័ន្ធនឹងព្យាបាលជាឬក៏ស្លាប់ហ្នឹងគឺមិនទាន់មានទេហើយនៅប្រទេសវៀតណាមវិញអ្នកឆ្លងហ្នឹងមាន265នាក់ហើយព្យាបាលជា146នាក់នេះគឺជារបាយការណ៍ពាក់ព័ន្ធនឹងបច្ចុប្បន្នភាពនៃជំងឺ Covid-19 នៅក្នុងប្រទេសជាសមាជិកអាស៊ានរបស់យើងទាំង10នឹងទូរទស្សនិកជនឥឡូវនេះទូរទស្សនិកជនខ្ញុំសូមបិទបញ្ចប់នៅការផ្សាយផ្ទាល់ការបើកព្រឹត្តិការណ៍កិច្ចប្រជុំកម្ពុជាអាស៊ានពិសេសតែត្រឹមប៉ុណ្ណេះហើយបើមានអ្វីវិវត្តថ្មីបន្ថែមទៀតខ្ញុំនឹងមានការផ្ដល់ព័ត៌មានឬការផ្សាយផ្ទាល់ជូនទូរទស្សនិកជនបានជ្រាបជាបន្តទៀតសូមអរគុណនិងសូមគោរពលា